បាទសួស្តីបាទពុកម៉ែបងប្អូន បាទថ្ងៃនេះខ្ញុំបាទបាទមានជាប្រភេទបាទវល្លិចងឯងបាទនិងឫស្សីបាទស្របបាទកណ្ដាលសាច់ស្របបងប្អូនបាទហ្នឹងហើយហើយនេះមិនមែនជារបស់ខ្ញុំទេបងប្អូនបាទគឺរបស់បងបងដាក់ឲ្យជួយចែកជាវដែរចឹងទៅបាទបើបងប្អូនមាននិស្ស័យអាចទំនាក់ទំនងមកខ្ញុំបាទបានតាមរយៈលេខទូរស័ព្ទបាទ085 78 69 35បាទនឹងគឺជាលេខ Telegram ហើយមួយប្រព័ន្ធទៀតបាទគឺ087 57 44 43បាទតោះឥឡូវខ្ញុំបង្ហាញពុកម៉ែបងប្អូនបាទនេះប្រភេទវល្លិចងឯងបាទហើយប្រភេទវល្លិចងឯងនេះសឹងតែកម្រមែនទែនបងប្អូនបាទប្រភេទចងចេះបាទគឺបាទមែកវល្លិមាន4សរសៃបងប្អូនឃើញទេបាទគឺគួចចងទៅចងមកអញ្ចឹងតែគ្រាន់តែបងប្រុសគាត់អត់លាបប្រេងបងប្អូនបាទប្រភេទវល្លិចងឯងបើយើងលាបប្រេងហើយត្រាំប្រេងអញ្ចឹងទៅយើងយកអីរឹតតិចណាបងប្អូនរឹតដើម្បីកុំឲ្យស្រកស្រកទៅគាត់ឃ្លាតខ្លាំងអញ្ចឹងដែរបាទនេះរៀងឃ្លាតខ្លាំងបន្តិចតែឃ្លាតប៉ុណ្ណេះអត់អីទេបងប្អូនតែសំខាន់យើងមើលឃើញជាក់ស្ដែងជាហើយបាទនិយាយរួមគឺប្រភេទវល្លិនេះគឺចងបាទពិសេសបាទពិសេសមែនតើបាទមើលអត់យល់ទេបងប្អូនបាទគឺគួចទៅគួចមកចងទៅចងមកអញ្ចឹងទៅបាទបាទនេះពិសេសហ្នឹងហើយអត់កាត់ឲ្យខ្លីទេបងប្អូនទុករៀងវែងអញ្ចឹងទៅបាទនេះឲ្យរៀងស្រកមិនទៅស្រកណាស់ណាទេបងប្អូនបាទសម្រាប់យើងដាក់លើអាសនៈលើហឹងអីហ្នឹងបានហើយឬក៏ຂະຫນាតបន្តោងក៏បានដែរបងប្អូនហើយប្លែកវល្លិនេះបាទគឺហៅចងទៅចងមកអញ្ចឹងណាបងប្អូនហើយកន្លែងនេះស៊ីសាច់គ្នាដែរនេះនេះនេះបាទគឺពិសេសវល្លិនេះបាទប្លែកមែនតែនបាទបងប្អូនប្រភេទវល្លិនេះទៅតែជួបលើកទី1ដែរនេះឃើញអញ្ចឹងបងប្អូននេះបាទហើយធានាតែចង 100% ហ៎បងប្អូនបាទតែគ្រាន់តែដោយសារគាត់អត់បានលាបប្រេងអញ្ចឹងរៀងស្រកកាលពីមុនអាចនឹងរឹបដែរមើលទៅនេះអាចនឹងរឹបដែរតែប្រភេទចងចេះគឺពិសេសហ៎បងប្អូនបាទគឺពិសេសនេះប្រហែល2ជាន់អីមិនដឹងប្រហែលទេមើលទៅគួចទៅគួចមកចេះគឺពិបាកបងប្អូនហើយវាកម្រនឹងមានមែកវល្លិ4មែកអញ្ចឹងមកគួចចងអញ្ចឹងបងប្អូនបាទប្លែកហ្នឹងហើយនេះប្លែកណាស់នឹងបងប្អូនបើមាននិស្ស័យបាទអាចចែកជាវបានបាទអាចតេមកក៏បានឬក៏ឆាតតាម Telegram ក៏បានអញ្ចឹងបងប្អូនបាទហើយខ្ញុំនឹងដាក់តម្លៃជូនបងប្អូនបាទក្នុងឆាតឬក៏តេមកអញ្ចឹងទៅហើយនេះជាប្រភេទឫស្សីកដាសាច់ស្របបងប្អូននេះកដាសាច់នេះមាន3តង់បាទនេះ1បាទហើយនេះក៏ជាវដែរបងប្អូនមាននិស្ស័យហើយនេះស្របកន្លែងនេះផ្នែកនេះមកស្របកន្លែងនេះបាទប្រភេទតូចតូចចេះគឺកម្រដែរបងប្អូននេះថ្នាំងតែមួយនេះបងប្អូនបាទនេះបាទបាទហើយលើនេះមួយទៀតនេះលើនេះស្របខាងនេះមកខាងនេះវិញបាទប្លែកដែរបងប្អូនប្លែកដែរហើយនេះមានកវ៉ាត់តែមួយទេហ្នឹងហើយបាទបងប្អូនមាននិស្ស័យបាទអាចតាក់ទងមកខ្ញុំបាទបានបាទហើយនេះវល្លិនេះប្លែកបងប្អូនបាទហើយបងប្អូនចង់បានមួយចងមួយជាន់មួយជាន់ក៏មានដែរខ្ញុំនៅបាទ4ទៀតបាទហើយដាក់ចែកជាវឲ្យធូធូដែរទេបងប្អូនឆាតឬក៏តេមកបាទហើយនេះមិនមែនជារបស់ខ្ញុំទេបងប្អូនបាទសូមបញ្ជាក់តែគ្រាន់តែចងនេះຂະຫນាតពិសេសមែនតើយើងមើលប៉ុណ្ណេះទៅដឹងហើយបងប្អូនបាទកវិចកវៀនលមូលទៅលមូលមកបត់ទៅបត់មកបាទហើយតសៃវល្លិមាន4បងប្អូនមើលជាក់ស្ដែងទៅមាន4អញ្ចឹងបានន័យថាតំណាងឲ្យ4ទិសនេះបងប្អូននេះបាទពិសេសខ្ញុំថាវល្លិនេះគឺពិសេសណាបងប្អូនបាទហ្នឹងហើយរាល់កំហុសខុសឆ្គងក្នុងវីដេអូសូមបងប្អូនអធ្យាស្រ័យផងហើយវីដេអូខ្ញុំបាទគឺមានតែប៉ុណ្្នឹងទេបាទសូមអរគុណច្រើនសូមជម្រាបលាជួបគ្នាវីដេអូក្រោយទៀត។